ព្រះករុណាចូលមានដល់ព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅយយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយខ្ញុំសូមនមស្ការលើកថាអសិរស័យបង្គំទាំងបីគុលលោក លោកាសូមបនកកោសលឲ្យបានដល់យើងខ្ញុំណាពេញពោស្វតិរាដូចជាសាគុំទូលាយ សូមឲ្យកុំចាត់បងអបមង្គល ទាំងឡាយឲ្យជាចិញ្ចាឆ្ងាយទៅអនរាយកុំបីមានដោយកម្លាំងអនុភាពបញ្ញលៀបជាប្រធានកងអន រស័យមានសុខសាន្តក៏មានមក ដោយគុណនមស្ការត្រៃរតនាប្រសាគួរសូមអានិសង្ឃរូបដាក់ដល់ឋាន រាប់ ទៀនណងក៏និយាយសង្ខេបបន្តិចទាក់ទងនឹងព្រះបាទពឹមពិសាអឺមិនដឹងជាព្រះអង្គយល់ដឹងយ៉ាងម៉េចណាព្រះអង្គប្រាថ្នាទុកមកតាំងពីនៅជាព្រះរាជគុមារប្រាថ្នាដើម្បីបានឲ្យគេអភិសេកព្រះអង្គទ្រង់រាជក៏យើងដឹងតាមហ្នឹងគេថាប្រាថ្នាឲ្យព្រះអង្គចូលមកកាន់ដែនរបស់ខ្លួនហើយសេចក្តីប្រាថ្នានេះមិនមែនធំហើយណាអាពីនៅជាគុមារគឺមានចំនួន5ណាញោមបាទទី1គឺថាព្រះអង្គប្រាថ្នាថាសូមឲ្យគេអភិសេកព្រះអង្គដើម្បីបានលើគ្រងគ្រងរាជទី2សូមឲ្យព្រះពុទ្ធមកកាន់ដែនរបស់ខ្លួនដល់ពេលទី3សូមឲ្យខ្លួនឯងបានចូលទៅជួបដល់ពេលទី4សូមឲ្យព្រះអង្គសម្ដែងធម៌ឲ្យឲ្យស្ដាប់ដល់ពេលទី5សូមឲ្យបានសម្រេចមគ្គផលចឹងដល់ពេលព្រះអង្គបានត្រាស់ដឹងហើយនាំអាពិភពបុរាណជាដិល1000នោះចូលមកកាន់គោមគ្គៈអូឡារិកពេពេសម្បើធំដុំណាថាមានគ្រូលោកគ្គៈគ្រប់យកមកជាបរិវារហែហងព្រះអង្គមកហើយដល់ពេលព្រះរាជាព្រះអង្គចូលជ្រាបទៅក៏ព្រះអង្គចូលជួបព្រះដែលមានពភាកនៅលទ្ធិវ័នណាញោមយើងអត់បានទៅទេនៅក្នុងលទ្ធិវ័នព្រៃឆ្នោតទួងនឹងហើយក្នុងពេលនោះព្រះរាជាបញ្ជនទៅបាន15នេះព្រះអង្គឡើងគ្រងរាជមកតាំងពីក្មេងសេចក្តីប្រាថ្នារបស់ព្រះអង្គសម្រាប់មួយណាបានឡើងគ្រងរាជហ្នឹងពេលចូលទៅជួបព្រះអង្គទៅក៏បានស្ដាប់ពធនិយាយសង្ខេបអត់និយាយយូរទៅទៅកន្លែងច្រើនពេលបានស្ដាប់ពធទៅក៏បានសម្រេចមគ្គផលហើយបរិវារទាំងអស់120,000ណាបានសម្រេចមគ្គផល110,000 10,000ទៀតបានដល់បត្រៃស័កសរណគមហើយបានព្រះរាជាប្រកាសថ្វាយព្រះអង្គហើយអាដែលបំណងប្រាថ្នារបស់ខ្លួនឯងមានតាំងពីរាជាកុមារណាឥឡូវបានសម្រេចគ្រប់5ហើយបានថ្វាយព្រះអង្គចឹងហើយក៏បានអរតនីព្រះដ៏មានពភាដើម្បីទទួលចង្ហាន់ក្នុងថ្ងៃថ្ងៃស្អែកដល់ពេលស្អែកឡើងក៏ឲ្យគេទៅក្រាបគុំទូបតកាលកាលឡងបន្ទេនៅតាំងបតាំងបពុតព្រះអង្គដល់ចម្រើនកាលនេះកាលគួរចង្ហាន់បានបានបានសំសម្រាប់ហើយចឹងអឺខ្ញុំនិយាយមិនដូចកន្លងបន្តិចព្រះរាជាព្រះអង្គបានឡើងគ្រងរាជដល់ពេលជួន15ដល់ពេលព្រះអង្គទៅជួបព្រះរាមានុភាពនៅវេលវ័ន31ហ្នឹងណា31ហើយត្រឡប់ត្រឡប់ជួន31ហើយណាជួបលទ្ធវ័នតែព្រះអង្គឡើងគ្រងរាជតាំងពី15 15ពីអាហួងណាហើយដល់ពេលបានផ្សាយវត្តវេលវ័នផ្សាយអីបន្តបន្តមកហើយបានទៅរករងពុទ្ធសាសនាតតមកព្រះអង្គមកដល់បញ្ជន67បានសោយវិធីមង្គលកូនឲ្យគេអាបាត់ជើងហ្នឹងអញ្ចឹងយើងរាប់មើលតាំងពីព្រះរាជាបានសម្រេចមគ្គផលជួបព្រះមក31បូកនឹង36 67ណាចាព្រះរាជាអង្គហ្នឹងបានជួបពុទ្ធឲ្យបានសម្រេចមគ្គផលមកតាំងពីបញ្ជន31មកដល់67បានហ្នឹងហើយសោយវិធីមង្គលអញ្ចឹងតែបានជាព្រះអរិយបុគ្គលរយៈពេល36ឆ្នាំអញ្ចឹងយើងយក31បូកនឹង36ទៅមក67សោយវិធីមង្គលបងបានជាសោតាបានហើយគាត់ជាទេវតាអាចារ្យលោកនារិកាជាមួយសមាធិសម្បត្តិនោះហើយអញ្ចឹងគឺមានការទំនុកម្រងសម្បើមណាញោមបាទវត្តវេលវ័នព្រះអង្គជាស្ដេចដែលបានសម្រេចមគ្គផលណាញោមបាទអនុគ្រោះដល់ប្រជារាស្ត្រឲ្យបានប្រយោជន៍យើងលើកឧទាហរណ៍រឿងមួយចឹងព្រះរាជាឲ្យអ្នកស្រុកនាំគ្នាហូបបាយហើយប្រញាប់ចូលដេកឲ្យស្ងប់ស្ងាត់អីអព្រះរាជាដាក់អាជ្ញាឲ្យនាំគ្នាទៅមើលសពនាងសិរិមាអញ្ចឹងណា តែប្រើអំណាចខាត់ញ៉ាដល់ពេលអ្នកទៅហ្នឹងបានប្រយោជន៍ពីការដែលស្ដាប់ធម៌ព្រះអង្គសម្ដែងបរពសពនិងសិរិមាអីទាំងអស់ហ្នឹងឃើញទេអាអញ្ចឹងអារឿងអំណាចហ្នឹងមិនមែនថាយើងប្រើទៅដាក់កំណត់ទំនៀបទៀបគេទៅអាសិតតែខុសទេវានៅរឿងថាអ្នកដែលទៅធ្វើតាមនោះវាបានប្រយោជន៍ឬអត់អញ្ចឹងណាអញ្ចឹងតាមកណាយល់ក្នុងលោកថាលទ្ធិប្រជាធិបតេយ្យនិងរបបកុម្មុយនីសនោះមិនប្រកាសថាមួយណាអាវាល្អទៅដោយសារតែឈ្មោះទេវានៅលើអំណាចសិទ្ធិដែលប្រើទៅដើម្បីឲ្យបានប្រយោជន៍សោះអញ្ចឹងណាហ្នឹងហើយចុះបើសេរីសេរីហើយក៏សម្លាប់គេសម្លាប់សត្វអីហ្នឹងបាបហើយចុះដល់ពេលថាប្រើអំណាចអំណាចក៏ពិតមែនប៉ុន្តែអំណាចឲ្យប្រកបខ្លួនទៅនៅក្នុងផ្លូវដែលជាប្រយោជន៍ហ្នឹងហើយហើយបើថាអំណាចដាច់ការទៅក្នុងរឿងបាបក្នុងរឿងអកុសលអីក៏នៅក្នុងរឿងមិនចម្រើនមិនល្អហ្នឹងអញ្ចឹងគឺដល់ពេលបរិជានឹងត្រូវសោយវិធីរបស់គាត់ញាតិញោមរឿងកម្មវិធីអីដល់ជាលៀនចិត្តអីអីហ្នឹងញាតិញោមស្ដាប់លើរថយន្តគាត់ស្ដាប់ពីម៉ែមករឿងហ្នឹងសង្ស័យគ្រូហើយហើយដល់ពេលព្រះអង្គសោយវិធីរបស់គាត់ទៅទ្រព្យសម្បត្តិហ្នឹងគឺបានមកលើដៃព្រះបាទអជាសតុព្រះបាទអជាសតុដែលបានជាកំណត់កើតគំនិតមកវិញសារសេពពុកពេទ្យជីវៈដើម្បីទៅស្ដាប់នៅសាមញ្ញផលសូត្រពេលរាជានឹងផ្ទុំអត់លក់ទេហើយដល់ពេលបានស្ដាប់សាមញ្ញផលសូត្រមកស្រាលទ្រូងដូចដកបន្លាអញ្ចឹងបានស្ដាប់ប្រសូតទៅដូចថាយល់ធម៌អាយល់ធម៌ទៅបានជាកំណើតសុំកម្មាទោសព្រះអង្គអីអញ្ចឹងទៅហើយដល់ពេលព្រះរាជានឹងលើកដៃដាក់លើកក្បាលដើរថយក្រោយពិសិនដើរថយក្រោយចេញមកហើយព្រះអង្គសម្ដែងធម្មនិភិក្ខុបើសិនបើព្រះរាជាអង្គនេះមិនជីករំលើងនៅឫសគល់របស់ខ្លួនទេនឹងសម្រេចសតតាកលែងអង្គុយប៉ុន្តែដល់ពេលស្លាប់បៃតាបានអនន្តរិយកម្មហើយដល់ពេលអនន្តរិយកម្មអន្តរាយបាត់អត់អាចសម្រេចវាផលបានទេបាទហ្នឹងហើយជាអំពើកម្មដ៏ខុសហើយនឹងទៀងខុសហ្នឹងគឺជាបាបដល់ពេលទៀងទៀងតែទៅណូទៀងតែទៅនរកហ្នឹងហើយទៀងទៅនរកហ្នឹងហើយអឺដល់ពេលអញ្ចឹងទៅបានអាជាសតុភ្នាក់កំណត់កើតកំណត់ដោយការសេពពុកពេទ្យជីវៈមកបានចំណាយទ្រព្យកសាងកន្លែងសុគីនេះលើក្នុងវេលាហ្នឹងអត្ថកថាលោកប្រាប់ថាដូចឋានព្រំអាចចឹងពិសិដ្ឋបើរតនវត្ថុអីសម្បើមទៅក្រៃលែងហ្នឹងហើយសហការជាមួយនឹងព្រះមហាកាសបៈហើយឧបត្ថម្ភស្អីស្អីផ្សេងទៀតបានអាជាសតុធ្វើគាត់ច្រើនណាស់ហ្នឹងហើយហើយញាតិញោមមើលដូចថាបរិជានឹងត្រូវធ្វើអនន្តរិយកម្មត្រូវទៅអវិជ័យមហានរកក៏ប៉ុន្តែបរិជានឹងបានឧបត្ថម្ភបកមសគីនាជាដើមណាទៅកើតក្នុងនរក30000ឆ្នាំក៏បាត់ផ្ទះ30000ឆ្នាំមកដល់ទៅលើហើយរួចផុតហើយបានអាកថាលោកប្រាប់ថាដោយសារអីដោយសារប្រសាសនានេះជាសាសនាមានគុណធំតែបរិជាឧបត្ថម្ភបូជាហ្នឹងណាជួយទោះបីមិនអាចធ្វើម៉េចកុំឲ្យទៅនរកប៉ុន្តែជួយគេហៅថាជួយសម្រាលហ្នឹងហើយជួយសម្រាលបើដូចអ្នកទោសសង្ឃថាមានទោសជាប់10ឆ្នាំប៉ុន្តែដល់ពេលអ្នកទោសហ្នឹងសហការជាមួយនឹងប៉ូលីសហើយណាមានភាពស្មោះត្រង់ខ្លួនឯងធ្វើខុសយ៉ាងម៉េចនិយាយរៀបរាប់ទៅត្រង់ដល់ពេលអញ្ចឹងគេសម្រាលឲ្យតែ5 5ឆ្នាំយល់ទេអាបែបអញ្ចឹងដល់ពេលប៉ុនអត់មានបែបស៊ីសណូកអីគេថាដោយសារស្នាដៃប៉ុននឹងអញ្ចឹងហ្មងបាទជួយហ្នឹងហើយឲ្យបានឆាប់រួចផុតមកអញ្ចឹងយើងនឹកឃើញទានណាទានណាបាទប្រយោជន៍របស់ទ្រព្យពីការឲ្យឲ្យទានបរិជាបាទពុទ្ធវិសាក៏ព្រះអង្គប្រើក្នុងរឿងប្រយោជន៍ដល់ពេលប្របាទរាជាសតុក៏ប្រើក្នុងរឿងប្រយោជន៍ដែរទោះបីថាយើងមកមើលឃើញតែឃ្លាំងប៉ុន្តែរបស់នឹងវាបាត់បាត់ទៅដោយការឲ្យទានឬក៏វានៅសេះនៅសល់អីក៏ប្រែប្រួលតាមធម្មតាធម្មជាតិអឺយើងប្រពយើងនឹកឃើញដល់បុណ្យរបស់បាទរាជាសតុគឺការឲ្យទានដែលយើងអនុមោទនាតាមហើយដល់ពេលយើងមកមើលឃើញតែឃ្លាំងវាបាត់ទ្រព្យអស់យើងពិចារណាដល់អ្វីអ្វីវាស្ថិតនៅក្នុងអំណាចនៃការប្រែប្រែប្រួលយើងអាចនឹកចឹងបាទហើយទាំងដែលម្ចាស់ឃ្លាំងម្ចាស់ទ្រព្យហ្នឹងក៏បាទចុកតិបរិសន្ធិទៅតាមកម្មតែរៀងខ្លួនទៅហើយសូមពុទ្ធបរិស័ទពិចារណាសង្វេគហើយតាំងចិត្តដើម្បីប្រើទ្រព្យរបស់ខ្លួនដែលយើងមានបណ្ណាឲ្យបានជាប្រយោជន៍សម្រាប់ឲ្យបានសុខដល់ខ្លួនយើងនិងអ្នកដទៃកុំឲ្យទ្រព្យសម្បត្តិយើងវាមានដូចទឹកសមុទ្រណាទឹកសមុទ្ររកប៉ោតតនមិនអស់ច្រើនម្លោះតែទាស់មានរសប្រៃជួនណាស្រែកឃ្លាតដោយម្ដេចក្តីមិនអាចអាស្រ័យទឹកនោះបានឧបមាដូចជាជនកំណាញ់មានទ្រព្យពោពេញគេអាឋានវិជាយោស័កថ្នាក់កើនការអ្នកផងមិនបានសុខដោយសារទឹកសាបសូមបីមួយទូកដៃគង់គួកបបីដល់ជានីពិសាគេរេផឹករស់គង់ជាកំចាត់វេទនីជាសុខសានឧបមាដូចជនមិនកំណាញ់ទ្រព្យតិចម្ដេចមិញគង់ចែកទៀនទោះបីយោស័កថ្នាក់កើនការនៅវាទៀបវាតូចវាតិចក៏ពិតមែនប៉ុន្តែអ្នកដតីនឹងបានសុខដោយសារសូមអនុមោទនាហើយយើងចូលទៅខាងក្នុងដើម្បីឡើង